ាមីប្រទេសបេឡារុសសម្ព័ន្ធភាពនឹងរុស្ស៊ីបារម្ភអង្គការយុទ្ធនាតូនិយាយកាន់កាប់ទឹកដីបេឡារុសគណៈសញ្ញារុស្ស៊ីចាញ់សង្គ្រាមនៅលើទឹកដីអ៊ុយក្រែនចូលមកដល់ហើយប្រទេសរុស្ស៊ីនឹងបញ្ជូនទ័ពរបស់ខ្លួនអន្តរាគមជួយកងទ័ពបេឡារុសភ្លាមៗប្រសិនបើបេឡារុសរងការវាយប្រហារនេះជាសេចក្តីថ្លែងការណ៍របស់ប្រធានាធិបតីបេឡារុសអាឡិចសាន់ដឺលូខាឆេនកូដែលលោកថ្លែងការណ៍ពីថ្ងៃប្រហោះហើយត្រូវបានចុះផ្សាយដោយសារព័ត៌មាននៃប្រតិចិន China.org យោងតាមប្រភពព័ត៌មានដដែលនេះគឺកិច្ចព្រមព្រៀងរវាងរុស្ស៊ីនិងបេឡារុសបានបង្ហាញអំពីកម្លាំងរួមគ្នាជួយគ្នាទៅវិញទៅមកបើប្រទេសណាមួយធ្លាក់ក្នុងសង្គ្រាមនោះហើយវាពិតប្រាកដណាស់ដែរកិច្ចព្រមព្រៀងនេះត្រូវតែអនុវត្តនេះជាការបញ្ជាក់របស់លោកអាឡិចសាន់ដឺលូខាឆេនកូដែលស្រង់ចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មានបាតានៃប្រទេសបេឡារុសយោងតាមប្រភពដដែលនេះលោកលូខាឆេនកូបានបញ្ជាក់ថាបេឡារុសមិនចង់បង្កើនជម្លោះជាមួយប្រទេសណាទាំងអស់ហើយមិនចង់ធ្វើសង្គ្រាមសូម្បីតែណាតូក៏ដោយនោះលោកអាឡិចសាន់ដឺលូខាឆេកូបានថ្លែងដូចនេះនៅក្នុងបទសម្ភាសន៍មួយរបស់ទូរទស្សន៍នៃបណ្ដាញផ្សាយព័ត៌មាននៃប្រទេសរុស្ស៊ីដែលលោកបានបន្ថែមថាប្រសិនបើបេឡារុសរងការឈ្លានពានគឺបេឡារុសមានជម្រើសនោះទេត្រូវតែឆ្លើយតបនឹងការឈ្លានពានរបស់ប្រទេសនោះប៉ុន្តែលោកជឿជាក់ថាសម្ព័ន្ធភាពនឹងរបស់បេឡារុសត្រូវតែជួបបេឡារុសដូចជាប្រទេសរុស្ស៊ីផងដែរនេះលោកថាប្រទេសទាំងនោះនឹងអន្តរាគមជួយបេឡារុសជាបន្ទាន់លោកឆេនកូបានបញ្ជាក់ថាការឆ្លើយតបរបស់បេឡារុសចំពោះការឈ្លានពានណាមួយគឺភ្លាមៗមួយរំពេចមានលក្ខណៈទ្រង់ទ្រាយធំទៀតផងនៅខណៈនេះបេឡារុសកំពុងតែពង្រឹងកងទ័ពរបស់ខ្លួនពង្រឹងសមត្ថភាពយោធារបស់ខ្លួនសពាវុធរបស់ខ្លួននៅតាមព្រំដែនជាប់នឹងប្រទេសអ៊ុយក្រែនហើយបើតាមដំណឹងមកថាក៏ពង្រឹងសមត្ថភាពកងទ័ពរបស់ខ្លួនជាប់នឹងប្រទេសប៉ូឡូននិងលីទុយានីផងដែរហើយនៅពេលនេះបេឡារុសកំពុងតែធ្វើចលនាកងទ័ពជាប់នឹងប្រទេសអ៊ុយក្រែននៅខណៈដែរបេឡារុសថ្មីៗនេះបានចោទប្រទេសអ៊ុយក្រែនថាបានរំលោភលើដែនអាកាសរបស់ខ្លួនដោយបើកការវាយប្រហារដ្រូនហោះចូលទៅលំហអាកាសនៃប្រទេសបេឡារុសមុនវាចូលទៅដល់ខេត្តគួកនៃប្រទេសរុស្ស៊ីសេចក្តីថ្លែងការណ៍របស់ប្រធានាធិបតីបេឡារុសសម្ព័ន្ធភាពរបស់លោកពូទីននេះក៏ធ្វើឡើងចំពេលដែរលោកកំពុងតែមើលឃើញអំពីភាពគ្រោះថ្នាក់របស់រុស្ស៊ីនៅចំពោះមុខក៏ថាបាននេះជាការធ្វើការវិភាគរបស់ពួកបច្ចាំប្រទេសរបស់អ្នកជំនាញផ្នែកយោធានៅអឺរ៉ុបពួកគេមើលឃើញបេឡារុសប្រទេសសម្ព័ន្ធភាពរបស់រុស្ស៊ីកំពុងតែបារម្ភអ្វីដែលហៅថាអ៊ុយក្រែនអាចរុញច្រានទ័ពរុស្ស៊ីនៅក្នុងដំណាក់កាលចុងក្រោយមួយដែលអាចនឹងធ្វើបាននៅក្នុងដែរអ៊ុយក្រែនលើកទ័ពចូលទៅលុកលុយប្រទេសរុស្ស៊ីបានដេញជោគជ័យទៅហើយនៅពេលនេះបើទោះជារុស្ស៊ីកំពុងបើកប្រមាថការវាយបកវិញក៏ដោយគឺនៅក្នុងខេត្តគួកនៃប្រទេសរុស្ស៊ីបេឡារុសកំពុងតែមើលឃើញភាពខ្លាំងរបស់ពួកបច្ចាំប្រទេសជាអ្នកនៅពីក្រោយអ៊ុយក្រែននេះហើយដែលនាំឲ្យអ៊ុយក្រែនមានសមត្ថភាពក្នុងការលើកទ័ពទៅលុកលុយទឹកដីនៃប្រទេសមហាអំណាចមួយគឺប្រទេសរុស្ស៊ីបេឡារុសមើលឃើញអំពីសពាវុធរបស់ពួកបច្ចាំប្រទេសដែលផ្ដល់ទៅឲ្យអ៊ុយក្រែនសិតតែមអាចអ៊ុយក្រែនប្រប្រាស់មានប្រសិទ្ធភាពក្នុងសង្គ្រាមការពារទឹកដីរបស់ខ្លួននិងលុកលុយដែនដីនៃប្រទេសរុស្ស៊ីក្នុងស្ថានភាពបែបនេះអ្នកសង្កេតការណ៍និងអ្នកវិភាគមើលឃើញថាលោកប្រធានាធិបតីបេឡារុសអាឡិចសាន់ដឺលូខាឆេនកូដែលយ៉ាងហោចណាស់បារម្ភពីការដែរអាចប្រទេសរបស់លោកត្រូវបានវាយលុកលុយដោយកងទ័ពណាមួយនៃប្រទេសសមាជិកណាតូបើករណីរុស្ស៊ីចាញ់ទ័ពដោយប្រផិតប្រភិញនៃការដកទ័ពរត់ទៅប្រទេសវិញនោះចំមិនចង់បេឡារុសអាចនឹងបារម្ភខ្លាំងខ្លាចតែអ៊ុយក្រែនវាយលើកទ័ពចូលទៅលុកលុយប្រទេសបេឡារុសដូចនឹងករណីដែលអ៊ុយក្រែនកំពុងតែធ្វើបានជោគជ័យនៅលើទឹកដីមួយផ្នែកនៃប្រទេសរុស្ស៊ីបច្ចុប្បន្ននេះបេឡារុសក៏អាចបារម្ភពីករណីដែលប្រទេសប៉ូឡូនជាប្រទេសធំជាងខ្លួនមានសក្តានុពលយោធាធំជាងនេះអាចនឹងបញ្ឆេះសង្គ្រាមជាមួយនឹងបេឡារុសហើយចង់មិនចង់មានការព្រួតវាយដោយប្រទេសសមាជិកណាតូដទៃទៀតនោះមកលើបេឡារុសគឺបេឡារុសអាចនឹងគ្រោះថ្នាក់បើទោះជារុស្ស៊ីអន្តរាគមន៍កងទ័ពក៏មិនប្រកាសថារុស្ស៊ីអាចធ្វើបាននោះទេព្រោះរុស្ស៊ីកំពុងតែជួបបញ្ហាវិបត្តិរបស់ខ្លួនរួចទៅហើយនៅពេលនេះករណីកងទ័ពអ៊ុយក្រែនលុកលុយប្រទេសខ្លួនឯងនោះកន្លងមកអគ្គលេខាធិការអង្គការយោធាណាតូ Jens Stoltenberg តែងតែប្រមាន
បេឡារុសដែលស្ថិតនៅក្រោមការដឹកនាំរបស់បារ៉ុកខ្លាំងឬជនផ្ដាច់ការនៃប្រទេសបេឡារុសអេលិចសង់ដេលូខាឆេនកូដោយព្រមានថាប្រទេសនេះអាចនឹងត្រូវវិបំបាក់ដោយកងទ័ពណាតូប្រសិនបើប្រទេសនេះក្លាយជាសមរភូមិដែលរុស្ស៊ីនៅពីក្រោយវាជាសមរភូមិនៅអឺរ៉ុបខាងកើតលោក Jens Stoltenberg បានថ្លែងព្រមានជាញឹកញាប់ឲ្យថាបេឡារុសមិនត្រូវធ្វើចលនាកងទ័ពណាមួយប៉ះពាល់ដល់សមាជិករបស់ណាតូនោះទេប៉ុន្តែគេថានៅពេលដែលប្រធានាធិបតីបេឡារុសសម្ដែងការព្រួយបារម្ភជាមួយនេះគឺវាអាចកើតឡើងដោយសារតែសញ្ញាកំពុងតែអាក្រក់ដែលជាសញ្ញាដាក់ទៅលើរុស្ស៊ីព្រោះរុស្ស៊ីកំពុងតែធ្វើសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនមិនត្រឹមតែមិនអាចវាយកទឹកដីអ៊ុយក្រែនបានធំធេងនោះបែរជាកងទ័ពអ៊ុយក្រែនវាយចូលទឹកដីរបស់ខ្លួនទៅវិញនោះវាជាសញ្ញាមិនល្អសម្រាប់ទីក្រុងមូស្គូនោះទីយ៉ាងណាគេដឹងថានៅលើទឹកដីនៃប្រទេសបេឡារុសមានកងទ័ពរុស្ស៊ីប្រមាណជា 10,000 នាក់រុស្ស៊ីបានដំឡើងសព្វាវុធមានដូចជាកំភ្លើងធំមីស៊ីលបាញ់ទម្លាក់យន្តហោះរហូតដល់ដំឡើងអាវុធនុយក្លេអ៊ែរប្រភេទតតិចទៀតផងប៉ុន្តែរុស្ស៊ីដែលដាក់ទ័ពរបស់ខ្លួននៅលើទឹកដីបេឡារុសជាប់ព្រំដែននៃប្រទេសអ៊ុយក្រែននេះក៏ជាសញ្ញាមួយដែលរុស្ស៊ីគំរាមអ៊ុយក្រែនផងដែរអ្វីដែរលោកអេលិចសង់ដឺលូខាឆេនកូបារម្ភពី NATO ចូលលុកលុយប្រទេសរបស់លោកនោះគឺអាចកើតមានប្រសិនបើអ៊ុយក្រែនវាយចូលប្រទេសបេឡារុសហើយទ័ពរបស់រុស្ស៊ីនៅទីនោះដែលអ៊ុយក្រែនថាវាយដើម្បីដេញទ័ពរុស្ស៊ីនោះក៏វានាំទៅរកសង្គ្រាមអឺរ៉ុបខាងកើតផ្ទុះឡើងផងដែរហើយចាំមិនចង់វាអាចនឹងធ្វើឲ្យប៉ះគ្នារវាងកងទ័ពបេឡារុសនិងកងទ័ពប៉ូឡូញព្រោះពេលនេះទាំងកងទ័ពប៉ូឡូញនិងកងទ័ពបេឡារុសនៅតាមព្រំដែនរួមគ្នានេះកំពុងតែប្រឈមមុខដាក់គ្នាទៅហើយនោះដោយសារតែបារម្ភពីការអាចធ្លាក់នៅក្នុងការលុកលុយរបស់ក្រុមណាតូនោះករណីដែលរុស្ស៊ីអាចអស់សមត្ថភាពក្នុងការធ្វើសង្គ្រាមជាមួយនឹងអ៊ុយក្រែននោះលោកប្រធានាធិបតីប្រទេសបេឡារុសអេលិចសង់ដឺលូខាឆេនកូបានចេញសារអំពាវនាវជាបន្តនៅពេលនេះអំពាវនាវឲ្យរុស្ស៊ីនិងអ៊ុយក្រែនប្រញាប់បើកការចរចាឡើងវិញជាមួយគ្នាដែលធ្វើយ៉ាងណាកុំបន្ថែមកម្ដៅសមរភូមិថែមទៀតសេចក្តីថ្លែងការណ៍របស់លោកអេលិចសង់ដឺលូខាឆេនកូបានបញ្ជាក់នៅក្នុងបទសម្ភាសន៍មួយជាមួយបណ្ដាញទូរទស្សន៍របស់រុស្ស៊ីដែលលោកបានបញ្ជាក់ថានៅពេលនេះរុស្ស៊ីនិងអ៊ុយក្រែនគួរតែស្វែងរកការចរចាជាបន្តគឺមិនត្រូវបង្កឲ្យមានសង្គ្រាមកាន់តែធ្ងន់ធ្ងរប្រយុទ្ធគ្នាទៀតនោះទីអ្វីដែលលោកខាឆេនកូពលពាក្យនោះនេះហើយដែលនាំឲ្យគេមើលឃើញថាបារ៉ុកខ្លាំងនៅបេឡារុសនេះក៏បារម្ភផងដែរអំពីការដែលរុស្ស៊ីអាចចាញ់សង្គ្រាមហើយដកទ័ពយ៉ាងប្រភេទប្រភិញចេញពីទឹកដីអ៊ុយក្រែនអ្នកសង្កេតការណ៍អ្នកវិភាគមើលឃើញទៀតថាអ្វីដែលប្រធានាធិបតីបេឡារុសបារម្ភពីលទ្ធភាពដាច់ NATO លុកលុយប្រទេសរបស់ខ្លួននោះដោយសារតែ NATO ចង់បញ្ចប់របបផ្ដាច់ការនៅបេឡារុសក៏ថាបានព្រោះពួកបច្ចិមប្រទេសមានផែនការចង់បញ្ចប់របបផ្ដាច់ការរបស់លោកខាឆេនកូនេះតាំងពីលោកចូលកាន់តំណែងដោយប្រកាសខ្លួនឯងជាប្រធានាធិបតីកាលពីឆ្នាំ2018មកនោះដោយបង្ក្រាបក្រុមប្រឆាំងចាប់មេរនាំបកប្រឆាំងរាប់រយនាក់ដាក់គុកហើយមានការសម្លាប់ក្រៅប្រព័ន្ធទៅលើក្រុមប្រឆាំងទៀតផងបច្ចុប្បន្នប្រទេសបេឡារុសនេះនៅក្រោមការដឹកនាំរបស់លោកលោកអេលិចសង់ដឺលូខាឆេនកូកំពុងតែរងការដាក់ទណ្ឌកម្មយ៉ាងធ្ងន់ធ្ងរពីសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបគេថាសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនក៏កើតឡើងដោយសារតែការលើកទឹកចិត្តរបស់លោកអេលិចសង់ដឺលូខាឆេនកូផងដែរព្រោះលោកខាឆេនកូក៏ចង់ឲ្យរុស្ស៊ីធ្វើសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនដើម្បីវាយបំបាក់អ៊ុយក្រែនឲ្យបានភ្លាមៗឈ្នះអ៊ុយក្រែនតែម្ដងដើម្បីបំបាក់ទាំងអ៊ុយក្រែនផងដើម្បីបំបាក់ដល់ពួកណាតូផងដែរតែនៅពេលនេះរុស្ស៊ីកំពុងតែផំខ្លួនយ៉ាងជ្រៅក្នុងសង្គ្រាមឈ្លានពានលើទឹកដីប្រទេសជិតខាងមួយនេះ